ដែលស៊ីសាំងនឹងពីចន្លោះ 4.3 ទៅ 4.5 ក្នុង100គីឡូនឹងចំពោះរយន្តហ្វ្រូសូន10វិញគឺការស៊ីសាំងរបស់គាត់នឹងពី 3.9 ទៅដល់4លីត្រក្នុង100គីឡូដែលបងប្អូនធ្វើការជីនឹងហើយគាត់មាន option 3ទៀតគឺដែល update នឹងគឺមាន environment mode economic mode ជាមួយនឹង power mode អញ្ចឹងចំពោះ option របស់រយន្តហ្វ្រូសូន10នេះគឺលែងមានហើយថា option full option ឬ half option ហើយអញ្ចឹងគាត់មានតែយន្ត full 10លេខ1លេខ2លេខ3លេខ4លេខ5បាទអញ្ចឹងមានតែ5លេខទាំងទេចំពោះការបញ្យលនេះចាប់ប៉ាប់ចាប់ពី01រហូតដល់05ហ្នឹងគឺរូបរាងខាងក្រៅហ្នឹងដូចគ្នាតែម្ដងបាទអ្វីដែលខុសហ្នឹងគឺខ្ញុំនឹងបញ្យលអំពីខុសហើយគឺមានតែដៃចង្កូតប្លុកក្នុងដៃចង្កូតពូកស្បែកជាមួយនឹងប្រព័ន្ធបញ្ជាខាងក្នុងជាមួយភាពទំនើបរបស់យន្ត full 10ហ្នឹងអញ្ចឹងនេះជាឯកសារដែលផ្ទាល់ដែលខ្ញុំមកបង្ហាញដែលងាយស្រួលនឹងការកំភែមើលថាបង្ហាញឲ្យបងប្អូនមើលហ្នឹងថាតើយន្ត Fruson 10ហ្នឹងវាមានលក្ខណៈដូចម្ដេចអញ្ចឹងនេះគឺ Fruson 10 version 2បាទហៅថា Fruson 10 option 2ដែល option 2ហ្នឹងគឺជាប្រភេទរថយន្តដែលមានវិសុទ្ធដូចនេះហៅថាប្រព័ន្ធកន្លែងចាក់មញ៉េចៃហ្នឹងគឺអត់មានchip ATE ហើយមញ៉េគាត់តូចអត់មាន touch screen ទេអញ្ចឹងគាត់មាន disk AUX ហើយអត់មានប្រព័ន្ធហើយថា JBLT អញ្ចឹងគាត់អាចចាក់បាន4 CD បាទ4 CD នៅក្នុងនេះហើយគាត់មាន power mode 3ដូចខ្ញុំប្រាប់មិញអញ្ចឹងហើយដៃចង្កូតរបស់គាត់គឺជាប់បាទអត់មានពូកស្បែកទេពូកគាត់ក៏ជាប់ដែរដៃចង្កូតគាត់អត់មាន bluetooth នៅដៃចង្កូតទេបាទមាន bluetooth ទេហើយអត់មានប្រព័ន្ធ JBLT ហើយអាចចាក់បានតែ CD ជាមួយនឹងប្រភេទ MP3 និង WCDMA ហ្នឹងអត់មានកន្លែង out USB port ទេបាទអញ្ចឹងគាត់ចាក់បានតែកន្លែងនេះទេហើយនេះគឺជាការបង្ហាញ counter របស់គាត់ហើយកន្លែងនេះគឺសោរបស់គាត់បាទនេះសោរ smart key របស់គាត់ហ្នឹងតែគាត់ប្រើបាននឹងចំពោះការ alarm ជាមួយនឹង lock បាទ unlock ហើយជាមួយនឹង lock unlock នឹងមានប៉ុណ្ណឹងទេអញ្ចឹងនេះគឺជាការបង្ហាញទ្រុសសុំ2ដែលរូបរាងខាងក្រៅហ្នឹងគឺដូចគ្នាបាទដូចគ្នាហើយអ្វីដែលខុសហ្នឹងគឺខុសតែប្រព័ន្ធខាងក្នុងមញ៉េដែលគេ update មកនេះដែលជាកូនជាប់មាន bluetooth អញ្ចឹងអត់មានឯប្រា function ច្រើនទេអញ្ចឹងហៅថា fruson fru option លេខ2របស់ Toyota fruson 10ហ្នឹងអញ្ចឹងខ្ញុំសូមបង្ហាញលេខ3វិញម្ដងអញ្ចឹងលេខ3មានលក្ខណៈខុសគ្នាម្ដេចអញ្ចឹងលេខ3នេះគឺជា Toyota Fruit option 3បាទ option 3ហ្នឹងគាត់ចុចដៃចង្កូតគាត់ជាប់ដូចគ្នាប៉ុន្តែគាត់ update time ហ្នឹងគឺមានកន្លែង bluetooth បាទនេះ bluetooth ដៃចង្កូតហ្នឹងនៅជាប់គ្នាហ្នឹងហើយមានប្រព័ន្ធ JBL នៅគាត់នៅជាប់ខាងខាងទ្វាររបស់គាត់ហ្នឹងគឺ JBL បាទចំពោះមញ៉េវិញគឺដូចគ្នាបាទមញ៉េវិញគឺដូចគ្នាហើយគាត់អាច update កន្លែងនេះគឺមានកន្លែងកញ្ចក់មុខនេះបាទមានកន្លែងខាងក្រោមផ្នែកផ្នែកនេះវាមានផ្នែកកែបទេមាន LED លើនេះទេបាទអញ្ចឹងចំពោះ Fru លេខ2ក៏មានដូចគ្នាដែរបាទ Fru លេខ2នេះក៏មានកន្លែងដូចគ្នាដែរប៉ុន្តែមានផ្នែកកែបខាងក្រោមទេអញ្ចឹងអានេះគឺជា Fru បាទ Fru លេខ3បាទ function Fru លេខ3ដែលវាចេញទៅតាមគេថាតាមតម្លៃដែលបងប្អូនមានលទ្ធភាពទិញរបស់ option ទីម៉ានទីម៉ានអញ្ចឹងចំពោះចាប់ពី04ឡើងគឺជា Toyota Fru 011ដែលទំនើបបាទអញ្ចឹងដែលទំនើបចឹងនេះគឺជា Toyota Fruson លេខ4ហ្នឹងបាទអញ្ចឹងមានភាពទំនើបដែលមានថាមាន GPS វានេះហើយមានមញ្ញេចាប់ដាក់ update មាន AM FM មាន radio satellite មាន CD មាន AUX បាទ AUX time ជាមួយនឹង Audio នេះគឺយើងអាចចាក់ Bluetooth នៅលើដៃចង្កូតហ្នឹងថាចាក់ Bluetooth SIM មកពីទូរស័ព្ទបងប្អូនមកកាន់មញ្ញេនេះហើយបងប្អូនអាចចាក់ DVD បានបាទដាក់ DVD បានអញ្ចឹង DVD បានហើយជាមួយនឹងប្រើ CD ហើយជាមួយនឹងការប្រើ option mode ខ្ញុំនិយាយមាន environment mode economic mode ជាមួយនឹង power mode ជាមួយនឹងប៊ូតុង P នេះអញ្ចឹងចំពោះប៊ូតុងក្រោមនេះ fruit លេខ1រហូតដល់លេខ5នោះគឺមានដូចគ្នាកម្លាំងម៉ាស៊ីនដូចគ្នាប៊ូតុងចុច start stop ដូចគ្នាជាមួយនឹងកន្លែងភ្លើងសុំផ្លូវអត្ថិភាពនេះដូចគ្នាបាទអញ្ចឹងអ្វីហ្នឹងគឺខុសតែមញ៉េឥឡូវនេះ
fan សំញេលានេះបាទខុស fan សំញេហើយគាត់ update ជាមួយនឹង flu zone 010លេខ4ហ្នឹងគាត់ថែមឡើងដល់យើងកូននេះគឺដៃស្បែកជាមួយនឹង bluetooth បាទ bluetooth ដល់យើងកូននេះហើយជាមួយនឹង JBL បាទទៀតខ្ញុំបាន JBL ខាងៗនេះបាទ JBL ហ្នឹងហើយ option មកគាត់បាទនេះដៃយើងកូននេះគឺស្បែកបាទនេះគឺមានកន្លែងខ្ញុំបង្ហាញបែបនេះមាន bluetooth ដល់យើងកូននឹងជាមួយនឹងការប្រើចាក់ MP3 ដែលយើងស៊ីមពីទូរស័ព្ទមកកាន់នេះគឺចាក់ DVD ជាមួយនឹងបងប្អូនណាចាក់bluetooth ចម្រៀងមកកាន់នេះបានឬប្រើដូច AJ នេះនៅកន្លែង function នេះគឺគាត់មានដូច AJ នេះមកកាន់ function AJ នេះបានអញ្ចឹងហើយកន្លែងនេះវិញគឺកន្លែង USB port ដែលអាច download បានហ្នឹងគឺជាលក្ខណៈ MP3 និង WDMA ជំនួសការប្រើ disk ហ្នឹងបាទអញ្ចឹងនេះហើយមាន bill មួយដាក់ថា JBL កន្លែងនេះដែរបាទនេះ JBL នេះហើយមាន option chip end ដែលយើងអាចប្រើបានហ្នឹងហើយបន្តមកទៀតហ្នឹងគឺខ្ញុំនិយាយថាមាន block មួយហ្នឹងគឺកន្លែង download XIA នេះគឺអាច download ប្រព័ន្ធកាមេរ៉ាឬផ្សេងៗថាយើង download ដល់កន្ទុយបរិយហ្នឹងកន្លែងនេះមួយមួយគៀននេះមួយដែរមួយនេះដែរអញ្ចឹងខ្ញុំមានរូបបន្តទៀតបាទកន្លែង JBL រូប JBL មួយនេះបាទយើង flu zone 10លេខ4នេះគឺ JBL មកគាត់នេះបាទនេះគឺលឺល្អមែនតើជាមួយនឹងកៅអីស្បែកបាទអីពុកស្បែកនេះពុកស្បែកជាមួយនឹងការជិះតុកតុកនេះគឺ update មកហើយបាទ update copy flu zone 409អញ្ចឹងកន្លែង zone 10គឺ update កៅអីឡើងដូចនេះចុចទៀងឡើងលឿនចូលក្រោមដូចនេះបាទនេះកៅអីប្រកបស្បែកអញ្ចឹងអានឹងចាប់ស្បែកនេះចាប់ពី04ឡើងបាទមានន័យថា option ទី4ហើយនេះគឺជា flu option លេខ5បាទតូតាម flu option លេខ5 option លេខ5ហ្នឹងគឺជាហៅថាតម្លៃមួយដែលថ្លៃដែលហៅថា advanced technology អញ្ចឹងលេខ5ហ្នឹងគឺគាត់មានដៃចង្កូតគាត់នឹងស្បែកបាទគាត់បន្ថែមនៅ bluetooth ដៃចង្កូតមួយនេះគាត់បន្ថែមនៅមុខងារកន្លែង2ចំណុចនេះទៀតបាទនេះកន្លែង2ចំណុចខ្ញុំធ្វើនេះឃើញប្រាប់បងប្អូននេះបាទឥឡូវនេះគឺជា option sensor សម្រាប់ការពារនឹងការបុកបាទនេះការបុកហើយជាមួយនឹង option ឡើយនេះ LKA នេះគឺ option sensor សម្រាប់បើកនៅលើឡាញផ្លូវឡាញបន្ទាត់ផ្លូវហ្នឹងមានន័យថាឡាញនៅស្រុកគេគឺមានឡាញចាយគំនូសទៅមកម្ជាម្នាក់ឯហ្នឹងមួយគំនូសឆូតឆូតហ្នឹងជាមួយស្រុកយើងក៏មានដែរគ្រប់ផ្លូវលើហ្នឹងអញ្ចឹងបងប្អូនចុច option នេះដើម្បីធ្វើការជា sensor មួយដែលសម្រាប់បាទលើនៅតាមឡាញរបស់យើងហ្នឹងបាទអញ្ចឹង option line ហ្នឹងហើយគាត់បន្ថែមនៅលេខ5ហ្នឹងទៀតគឺប្រព័ន្ធចូលចតអូតូម៉ាទិកណា parking car អូតូម៉ាទិកហ្នឹងមានន័យថាឈ្មោះវាគឺintelligent parking assistant បាទមានន័យថាបងប្អូនចុចប៊ូតុងហ្នឹងមិនតែយើងកូនធ្វើការរេសរេចំរ៉ាដាដើម្បីចូលចតនឹងកន្លែងអូតូម៉ាទិកហ្នឹងអញ្ចឹងនេះគឺជា flow លេខ5ដែលមាន option ច្រើនបន្ទាប់មកទៀតខ្ញុំសូមបង្ហាញរូបនេះគឺជាកន្លែងដែលខុសគ្នាបាទមានកន្លែងផ្នែកកាយក្រោមហ្នឹងលេខ4លេខ5គឺមានផ្នែកកាយក្រោមថែមមកទៀតហើយបាទចឹងផ្នែកកាយក្រោមជាមួយនឹង LED ខាងលើនេះបាទមានថាចិត្តខាងកង់ហ្នឹងគឺមានភ្លើងលៀបថែមទៀតបាទ LED ហ្នឹងហើយមាន JBL ដូចគ្នាដូចសូនដូច option របស់សូន4ហ្នឹងដែរហើយគាត់បន្ថែម function ទៀតគឺកន្លែងបាញ់ទឹកលាងកញ្ចក់បាទលាងកញ្ចក់កន្លែងនេះបាទអញ្ចឹងអាលេខ4ហ្នឹង option របស់លេខ4ហ្នឹងមានផ្នែកកាយក្រោមដូចគ្នាប៉ុន្តែមានកន្លែងបាញ់ទឹកទេប៉ុន្តែ advanced technology លេខ5ហ្នឹងគឺមានបន្ថែមជាមួយនឹងកន្លែងបាញ់ទឹកបន្ថែមនេះមួយទៀតជាមួយនឹងកង់នេះប្រភេទកង់ចាប់ពីលេខ5ហ្នឹងមានតែលេខ5ហ្នឹងគឺលំវងកង់ហ្នឹង17អិញបាទ17អិញរីម17បាទលេខ1រហូតមកដល់លេខ4ហ្នឹងគឺកង់នេះរង្វង15អិញប៉ុន្តែចាប់ពីលេខ5មានតែលេខ5មួយទេគឺ17អិញជាយ៉ាងស្ពណ៌ហើយគាត់បន្ថែមមួយទៀតគឺល្អមែនទែនគឺប្រព័ន្ធ smart key របស់គាត់ហ្នឹងមានរីមូវសញ្ញាបាទនេះ AC នេះបាទសោ smart key របស់គាត់នេះគឺមានសញ្ញារបស់គាត់ហ្នឹងគឺប្រើប្រភេទ solar បាទនេះ solar នេះគឺ solar កញ្ចក់លើហ្នឹងដើម្បីធ្វើការស្រូបមកបងប្អូនច្រឡំយល់ថា solar ហ្នឹងចូលមកគួយ hybrid អញ្ចឹងមិនមែនទេ solar ហ្នឹងគឺជា solar មួយដែលសម្រាប់មានអគុយចិញ្ចឹមមើលដើម្បីបញ្ជូនមកកាន់កង្ហារនៅមុខក្នុងឡាននេះផ្ទាល់មិនន័យថាធ្វើបាញ់ខ្យល់ត្រជាក់ចូលមកឡានធ្វើឡានយើងនឹងរក្សាកុំឲ្យមានកម្ដៅបាទនៅពេលបងប្អូនរៀបបញ្ជីឡានបងប្អូនចុចប៊ូតុង AC មកប្រព័ន្ធ solar បំសិនត្រជាក់នឹងធ្វើការបាទនឹងធ្វើបើកនៅគម្របនឹងការបាញ់ខ្យល់ចេញជាមួយនឹងបាញ់ខ្យល់ត្រជាក់ចូលនៅក្នុងឡានបងប្អូនឲ្យជីនេះត្រជាក់ល្អបាទអញ្ចឹងនៅពេលដែលបងប្អូនទុកចោល5ថ្ងៃនឹងអញ្ចឹងវាមានលក្ខណៈទំនើបខ្លាំងមែនទែនយន្ត flu 010លេខ4លេខ5ឡើងទៅនឹងគឺមាន option នឹងដែលមាន smart key ជាលក្ខណៈ AC ដូចនេះបាទនេះបងប្អូនចុចទៅវាធ្វើការជា aircon របស់ម៉ាស៊ីនជាក់ឬដំបូលហ្នឹងអញ្ចឹងនេះគឺជាការបង្ហាញរបស់យើង flu zone 10 option 5ចំពោះ option 1វិញខ្ញុំសូមបង្ហាញបងប្អូន option 1ហ្នឹងគឺមានលក្ខណៈសាមញ្ញធម្មតាមញ៉េហ្នឹងដូចជាមួយនឹង option ចឹងចេះដែរបាទអញ្ចឹងហើយគឺជារថយន្តមួយដែលហៅថាសម្រាប់អ្នកដែលគាត់មានថវិកាតិច option 1ហ្នឹងអញ្ចឹង option 1ហ្នឹងគឺជាឡានមួយដែលធ្វើការកម្ម៉ង់អញ្ចឹងឧទាហរណ៍ថាបងប្អូនមានលុយតិច
ចង់បានតែ JBL ជាមួយនឹង Solar Double លេអញ្ចឹង Solar Double អញ្ចឹងបងប្អូនគឺចូលក្នុង option 1អញ្ចឹងគាត់បានទិញតម្លៃធូរថ្លៃបូកជាមួយនឹង Solar ជាមួយនឹងប្រព័ន្ធ JBL ម្ញេហ្នឹងអញ្ចឹងតម្លៃវាគឺផ្សេងហើយចំពោះការបូកបញ្ចូលហ្នឹងការកម្មងរបស់ Toyota Fusion 10ហ្នឹងគាត់ឲ្យធ្វើការបន្ថែមតែ10ចំណុចទេអញ្ចឹងដូចបងប្អូនថែមលើពីចំណុចហ្នឹងក៏គាត់អត់បូកបញ្ចូលដែរហើយអ្វីដែលបន្ថែមហ្នឹងបានតែខាងក្នុងរថយន្តទេអត់អាចថែមខាងក្រៅទេដូចជាដូរកង់ដូរពណ៌អីក៏ដែរថែមឲ្យទេជាងគាត់ដូរនេះគឺ10 option ហ្នឹងគឺបានន័យថាអាចដូរមញ៉េដូរដៃចង្កូតស្បែកដូរពុកស្បែកដូចផ្សេងៗអញ្ចឹងអញ្ចឹងចំពោះ option របស់យូរហ្វ្រូលេខ1ខុសពីលេខ2បាទលេខ1ហ្នឹងគឺជាការកម្មងចំពោះអ្នកដែលគាត់មានលុយតើទីសម្រាប់ធ្វើការចង់បានជាមួយកន្លែងណាដែលត្រូវជាមួយ option របស់គាត់ទិញចំចំហ្មងអញ្ចឹងនេះគឺការបង្ហាញពីអ្វីទៅដែលហៅថា option របស់យូរហ្វ្រូ010ដែល010ហ្នឹងមានពីលេខ1រហូតមកដល់លេខ5ដែលលេខ5ហ្នឹងគឺមានការខុសគ្នាហើយអ្វីដែលខ្ញុំនិយាយហ្នឹងប្រព័ន្ធ advanced technology របស់យើងគ្រូចុងក្រោយលេខ5ហ្នឹងគឺទំនើបដែលមានរួមបញ្ចូលទាំង cruise control radar dynamic ហ្នឹងដែលធ្វើការ control ទៅលើ speed ល្បឿនដែលបើកឡានមិនបាច់ជាន់ gear ជាមួយនឹង sensor ជាមួយចាប់ប្រាំង automatic ហើយជាមួយនឹងការ alert នៅលើផ្លូវខ្នល់ដែលបងប្អូននៅលើយកូននេះគឺសូមបង្ហាញយកូននេះដែលមាន option មួយហើយ option ទំនើបបាទនៅលើដៃចង្កូតរបស់យើងព្រោះនោះគឺល្អបាទនេះអាយវ៉ាន់ទិញជីរបស់យើងព្រោះលេខ5ហ្នឹងបាទនេះមាន sensor នេះបាទ sensor បន្ថែមនៅលើដៃចង្កូតហ្នឹងដែល copy លេខ1លេខ2លេខ3លេខ4ហ្នឹងអញ្ចឹងលេខ5ហ្នឹងគឺជាអាយវ៉ាន់ទិញជីរបស់យើងព្រោះ010ហើយអញ្ចឹងអរគុណដែលបានទស្សនាវីដេអូខ្ញុំពីការបង្ហាញខ្លីៗនឹងកំណត់សង្កត់របស់យើងព្រោះ010ដែលអ្វីទៅដែលមានចំណុចខុសគ្នាហ្នឹងហើយបើមានកន្លែងណាខុសឆ្គងសូមមេត្តាកាន់តៃវីដេអូchannel BK Media ខ្ញុំផងហើយសូមមេត្តាជួយ subscribe channel BK Media ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនិងសូមជួយ share ចំណេះដឹងនេះបន្តដើម្បីអ្នកគាត់ចង់ទានយុនហ្វ្រូនិងរបៀបមើលអបសិនរបស់យុនហ្វ្រូនឹងហើយបើមានកន្លែងណាខុសឆ្គងសូមខន្តីទទួលម្ដងទៀតនិងសូមជូនពរសុខភាពល្អនិងការបកបោតំណាមកណាសុខសុវត្ថិភាពទាំងអស់គ្នាអរគុណជម្រាបលាបងប្អូន